Tam thom a da, tang srei tang pro, kmeans liet and dub away, crowd be some put mu ptang, rum pot chop nung chung kai nu te. Crowd pet as some racon with ngai ru beat ngai pano, cake or rum nung nage moon, but I did hally. Upon my day, the mink cone srei, tang I po cone hair, song my aunt and a good bunchy srei, the mink day rope pon. សូសេតអរគ្នាខ្ញុំខាវនៅពេលដែលយើងនិយាយដល់សម័យចេនឡាគឺយើងនឹកឃើញដល់ប្រាសាទសាលាចារឹកនិងចម្បាំងដែលនៅមាននៅជំនាន់នោះប៉ុន្តែអ្វីដែលខ្ញុំឆ្ងល់គឺជីវិតរបស់ស្ត្រីនៅជំនាន់នោះតើពួកគាត់រស់បែបណាហើយមានជីវិតបែបណាខ្លះសំណាងដែលយើងមានសិភើកំណត់ហេតុរបស់ជីតាក្វាន់ដែលបានកត់ត្រាទុកនៅសម័យនោះសូមបញ្ជាក់ដែរថាព័ត៌មានទាំងអស់នៅក្នុងវីដេអូនេះគឺដកស្រង់ចេញពីសិភើកំណត់ហេតុរបស់ជីតាក្វាន់អំព
បានប្រែសម្រួលចេញពីអត្ថបទចិនហើយបោះពុម្ពដំបូងនៅឆ្នាំ1902ក្រោយមកលោកជូចក៏បានអត្ថាធិប្បាយបន្ថែមហើយបោះពុម្ពជាសៀវភៅមួយទៀតនៅឆ្នាំ1951តាមពិតទៅខ្ញុំធ្លាប់រៀនសិភៅជីតាក្វាន់យូដែរហីប៉ុន្តែពេលដែលយកវាមកមើលម្ដងទៀតក៏ឃើញថាជីវិតរបស់ស្ត្រីនៅជំនាន់ចេនឡានោះគឺមើលទៅគួរឲ្យចាប់អារម្មណ៍ណាស់អញ្ចឹងនៅក្នុងថ្ងៃនេះខ្ញុំលើកយកចំណុចមួយចំនួនដែលគួរឲ្យចាប់អារម្មណ៍មកចែករំលែកទី1ស្ត្រីលាបថ្នាំក្រហមនៅបាតដៃនិងបាតជើងនេះគឺសម្រាប់រាសទូទៅទាំងអស់ហើយស្ត្រីដែលនៅក្នុងវាំងក៏ដូចជាអ្នកដែលមានតកោថ្កុំថ្កើងគឺពួកគាត់មានស្បែកសដែលសារតែពួកគាត់មិនងាយនឹងប៉ះកម្ដៅថ្ងៃទេនិយាយទៅគឺការឲ្យតម្លៃទៅស្បែកសគឺមានយូរមកហើយប៉ុន្តែវាមិនមានន័យថាយើងត្រូវតែនៅតែគិតថាតើស្បែកសមិនស្អាតទេណាទី2ទាំងស្រីទាំងប្រុសគឺលែងខ្លួនរឿងនេះគឺខ្ញុំបាននិយាយម្ដងហើយនៅក្នុងវីដេអូដែលនិយាយអំពីសម្លៀកបំពាក់របស់ស្ត្រីនៅក្នុងសភៅរបស់ជីតាក្វាន់ហ្នឹងក៏បានបញ្ជាក់ដែរថាទាំងស្រីទាំងប្រុសនៅចំនួនចេនឡាគឺគ្មានស្លៀកដណ្ដប់អ្វីក្រៅពីសំពត់មួយផ្ទាំងរុំព័ទ្ធជាប់នឹងចង្កេះទេនិយាយទៅគឺគេលែងខ្លួននៅកណ្ដាលវាលហើយបួងសក់ឡើងទី3នៅពេលដែលសម្រាលកូនរួចគេយកបាយក្តៅប្រឡាក់អំបិលញាត់ចូលទៅប្រដាប់ភេទនៅពេលដែលអានដល់កន្លែងហ្នឹងគ្រាន់តែនឹកឃើញក៏ព្រឺសបល់ដែរសាប់ទៅថាផ្សាមបាត់ញ៉ៃឯងប៉ុន្តែគេធ្វើបែបនោះនៅជំនាន់នោះដោយសារតែគេជឿថាវានាំឲ្យមិនសូវមានជំងឺហើយវាធ្វើឲ្យប្រដាប់ភេទរួមតូចមកវិញដូចនៅព្រមចារីដែរហើយញាត់នេះគឺមិនញាត់មួយផ្លែទេណាគឺញាត់មួយយប់មួយថ្ងៃស្ដាប់ហើយកុំយកតម្រាប់តាមប្រយ័ត្នបញ្ហាសុខភាពទៅប៉ែតអត់តន់ឡើយទី4ការរួមភេទជាមួយនឹងប្តីបន្ទាប់ពីសម្រាលកូនពាក្យនេះគឺមិនពាក្យរបស់ខ្ញុំទេណាគឺពាក្យដែលជីតាខ្វាន់បានសរសេរគាត់បានសរសេរថាស្រីស្រុកនេះក្រាស់ដោយកាមតណ្ហាណាស់ក្រោយពេលដែលសម្រាលកូនហើយមួយថ្ងៃឬពីរថ្ងៃប៉ុណ្ណោះគេក៏រួមដំណេកជាមួយនឹងប្តីទៀតហើយប្រសិនបើប្តីនោះបំពេញចំណងខ្លួនមិនបានទេនឹងត្រូវគេបោះបង់ចោលដោយពួកបួយឆេងមិនខានប្រសិនបើប្តីនោះមានធុរៈទៅស្រុកឆ្ងាយអស់ច្រើនយប់ចាប់ពី10យប់ឡើងទៅច្បាស់ជាត្រូវប្រពន្ធស្ដីឲ្យថាខ្ញុំមិនមែនជាស្រីខ្មោចទេតើឲ្យខ្ញុំដេកម្នាក់ឯងមិនដេកនឹងបានបួយឆេងគឺប្រែថាមន្ត្រីតែងគឺពួកដែលគេតែងដាច់មិនឲ្យទៅនៅមានប្រពន្ធកូនទេនិយាយតាមត្រង់ណាពេលដែលអានដល់កន្លែងហ្នឹងហើយក៏សើចម្នាក់ឯងយើងចេះតែនិយាយថាមនុស្សស្រីប្រពៃណីខ្មែរគឺអត់ត្រូវគិតពីរឿងរួមភេទទេប៉ុន្តែពេលដែលអានកំណត់ត្រានេះហើយក៏ឃើញថាទោះបីជានៅជំនាន់ណាក៏ដោយការរួមភេទក៏នៅតែជារឿងធម្មជាតិដែរទី5ប៉ុន្តែស្ត្រីច្រើនគឺរក្សាសេចក្តីបរិសុទ្ធរបស់ខ្លួននេះស្ដាប់ទៅដូចជារឿងផ្សេងមែនប៉ុន្តែបើជីតាខ្វាន់បានសេះចឹងហើយក៏តាមនឹងទៅខៃលោកខ្ញុំអត់ប្រាប់ក៏មិននិយាយថាខ្ញុំលើកយកតែរឿងដែលលើកទឹកចិត្តការរួមភេទយកមកនិយាយទី6អាពាហ៍ពិពាហ៍នឹងការរួមភេទប៉ុន្តែដល់ចំណុចនេះគឺផ្សេងមកវិញគាត់បាននិយាយថាបើទោះបីជាការរៀបការគឺតម្រូវឲ្យមានការជូនលុយកាក់ច្រើនមែនប៉ុន្តែនៅក្នុងករណីខ្លះក៏គេអនុគ្រោះឲ្យដែរហើយនៅក្នុងករណីខ្លះទៀតគឺគេអាចរួមភេទជាមួយនឹងគ្នាហើយទៅបានរៀបការតាមក្រោយក៏បានដែរនៅក្នុងនោះគាត់បានសរសេរថាតាមប្រពៃណីគេមិនចាត់ទុកការនេះជារឿងគួរឲ្យខ្មាស់អៀនឬក៏ចម្លែកឡើយទី7ស្ត្រីឆាប់ចាស់ព្រោះឆាប់មានប្តីនិងមានកូនអញ្ចឹងអ្វីដែលយើងរៀនបានពីនេះគឺកុំឆាប់មានប្តីឆាប់មានកូនពេកបើចឹងនៅក្មេងចាំអាយុ30 40ហ្មងក៏បានដែរបើមិនចឹងទេបើមិនចង់ទេអត់រៀបការហ្មងទៅក៏បានដែរនៅម្នាក់ឯងមានអីមិនល្អទី8ឪពុកម្តាយដែលមានកូនស្រីគឺឲ្យពរកូនថាសូមឲ្យឯងទៅអនាគតបានជាស្រីដែលមានប្តីរាប់ពាន់គេឲ្យពរនេះគឺចង់ឲ្យកូនមានអ្នកស្រឡាញ់ច្រើនទី9គេងូតទឹកជុំគ្នា
បើនៅក្នុងផ្ទះគឺមានស្រះតែមួយគឺគេនាំគ្នាទៅមុជទឹកលេងខ្លួនទៅទេចោលដែលអត់មានគិតរឿងខ្មាស់ស្រីប្រុសទេបើនិយាយទៅគឺគេយកដៃឆ្វេងយកទៅបិទបាំងគេខ្មាស់ហើយដើរចូលទៅក្នុងទឹកស្ដាប់ទៅជំនាន់ចេនឡាដូចជាសប្បាយម្យ៉ាងដែរបើយើងគិតទៅអ្វីដែលជាប្រពៃណីវប្បធម៌ចំនួននោះគឺដូចចំនួនផ្សេងហើយក៏មិនដូចចំនួនឥឡូវដែរវប្បធម៌ប្រពៃណីគឺវាអត់នៅនឹងថ្កល់ទេគឺវាតែងតែផ្លាស់ប្ដូរអញ្ចឹងអ្វីដែលយើងប្រកាន់ខ្ជាប់រាល់ថ្ងៃនេះក៏អាចផ្លាស់ប្ដូរបានដែរយើងក៏ចេះតែនិយាយថាវប្បធម៌ខ្មែរគឺតឹងរឹងប៉ុន្តែពេលដែលអានទៅគឺថាពេលខ្លះបើកទូលាយជាងសម័យឥឡូវទៀតអញ្ចឹងនៅពេលដែលយើងលើកពីវប្បធម៌ខ្មែរយើងមកនិយាយក៏គួរតែគិតពីចំណុចទាំងអស់នេះដែរអរគុណអ្នកនរអគ្នាដែលបានមើលបើសិនមកចូលចិត្តវីដេអូនេះហាកុំភ្លេច Like និង Share ហើយដាក់ See First ផងជួបគ្នានៅក្នុងវីដេអូក្រោយបាយ